ចា អាឡូបងបងអីបងបងរាវីមែនបង បាទបាទបងបាទបាទ បាទបងរាវីត្រូវពុករបស់អូនពីទូត្រូវគេបង បាទបងបាទបាទ បាទពុកមកពីទូឥឡូវមិញមិញហ្នឹងបងស្រាប់ ABC មែនបង បងស្ដាប់តើបងស្ដាប់នៅស្ដាប់នៅមើលកាលហើយ អូប្រិមិត្ត ABC ដែរមែនបង បាទយូរប្រិមិត្តយូរហើយបងអើយ អូ អូបាទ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 ប្រិមិត្ត ABC យូរណា បាទ បាទបាទបាទបងបាទហ្នឹងហើយហើយមិញបងបានស្ដាប់រឿងរ៉ាវរបស់ក្មួយទាំងពីរហ៎បងណាហើយកូនហើយនឹងក្មួយត្រូវគេ បាទបងបាទ បាទហើយបងបានដឹងដំណើរដើមតងរឿងហ្នឹងដែរតាបងអីបងរាវី ដឹងតើបង ដឹងតាហើយក្នុងនាមបងជាឪពុកនៅពេលដែលអឺជប់ជប់អស់សំឡេងគាត់រៀងខ្សោយបងបងលឺលឺច្បាស់ហ៎បងលឺច្បាស់ហ៎ លឺច្បាស់តើបងលឺច្បាស់តើបង នេះបានហ៊ីង នេះនេះរឿងរៀង OK បន្តិចអញ្ចឹងអញ្ចឹងបានន័យថាបងក៏ដឹងរឿងរវាងពួកគាត់ទាំងពីរនាក់ហ្នឹងដែរត្រូវគេបង បាទបងបាទ បាទហើយក្នុងនាមបងជាឪពុកបើសិនជានៅក្នុងរូបភាពបែបអញ្ចឹងបងគួរតែគិតបន្តបែបម៉េចទៀត ខ្ញុំមានគិតមិនបងមានថាបាទចិត្តចិត្តខ្ញុំវិញបើកូនអញ្ចឹងហើយមានសំគុំឲ្យវាទៅបើវាច្រើនដងហើយ តែសម្រាប់បងអត់អីទេណា ខាងគេណូគេមិន OK តាមមានអីបងខាងខ្ញុំខាងប្រុសតែខាងស្រីអាណិតគ្នាទៅឲ្យមកបាទទៅយកទៅឲ្យមកវិញ អឺហ្នឹងហើយហើយចុះបងក្នុងនាមជាឪពុករបស់ខាងកូនប្រុសហ่ะមានដែរទៅសួរនាំខាងស្រីថាអឺអ្នកអើយបើកូនវាជ្រុលអញ្ចឹងហើយយើងសំគុំឲ្យគ្នាទៅឬក៏ភ្ជាប់ពាក្យអីឲ្យគ្នាទុកសិនទៅចាំថ្ងៃណាគ្នាវារៀងរឹងដៃរឹងជើងអីបន្តិចទៅចាំអឺគិតគូរឲ្យគ្នាក៏បានដែរដែរទេបងដែរទេឬក៏យើងអត់ដែរទៅតាក់តងអីទេ រឿងនឹងតាំងពីម្ដាយខ្ញុំក៏គាត់និយាយរហូតដល់គាត់តាមមកដល់កន្លែងខ្ញុំធ្វើការខ្ញុំនិយាយសឹងថាអង្គទៀតអង្គលុតទីគុំស្ពះគាត់ទៀតថាឲ្យឲ្យរៀបឲ្យគ្នាទៅបើគ្នាវាច្រើនច្រើនសារចេះហើយគាត់នៅតែរលេះឲ្យកូនក៏រៀន10ឆ្នាំអីណានៃទៀត ឲ្យគាត់ គាត់និយាយ អញ្ចឹងបានន័យថាគាត់ចង់ឲ្យកូនគាត់រៀន10ឆ្នាំទៅមុខទៀត បាទ អញ្ចឹងបានន័យថារឿងហ្នឹងបងក៏ធ្លាប់និយាយមួយគាត់ច្រើនដងដែរហើយមែនទេ ថ្ងៃហ្នឹងក៏មកទៀតដែរបងថ្ងៃហ្នឹងមកទៀតបើខ្ញុំថាខ្ញុំអត់មានវិធីទេហើយខ្ញុំធ្វើម៉េចឲ្យមានថាពួកឯងឲ្យទៅរក ABC ទៅឲ្យគាត់ដោះស្រាយឲ្យទៅឆាប់ឆាប់រឿងហ្នឹង អញ្ចឹងអញ្ចឹងគាត់គាត់ទៅរកបងដល់ផ្ទះមែនបងបងបងនៅជាមួយអូនអូននេះដែរមែនអូនពីទូដែរមែន បាទបាទបងបាទមកលើកទី1មានប៉ូលីសមានអី បានន័យថាបងបងនៅនៅបន្តស្នាក់នៅជាមួយកូននៅកប់ស្រូវហ្នឹងដដែលទេត្រូវទេ ហ្នឹងហើយបងនៅលងងានខាងលងងានហ្នឹងបង លងកងានហើយចុះបងស្រីបងស្រីឯងគាត់នៅហ្នឹងដែរ អត់ទេប្រហែលថ្ងៃហ្នឹងគាត់មកគាត់ទៅនោះប្រាប់បងប្អូនគាត់ខាងគីឡូ7 អត់ទេនិយាយថាបងស្រីបងស្រីដែលដែលជានេះគ្រួសារបងណា ហ្នឹងហើយនៅនៅមួយគ្នាតាបងនៅមួយគ្នា នៅមួយគ្នាទេ បាទ ហើយបើតាមសួរនាំកូនមិញគេថាដោយសារបងមានគ្រួសារក្រោយហើយអឺគ្រួសារក្រោយហ្នឹងគឺខាងខ្មែរយើងអីចឹងណាខ្លាចថាអឺក៏លោកគេប្រកែប្រកាន់អីចឹងណា មានទេបងនិយាយរួមទៅវាទូទៅហើយបងប្អូនខ្មែរហើយខ្មែរស្លាមវាចង់ថាតែមួយហើយ ហ្នឹងហើយបង បងហ្នឹងបង បើតាមបងបងអត់ប្រកែប្រកាន់អីទេណោះ តែប្រកាន់ទេនិយាយរួមទៅប៉ាខ្ញុំខ្មែរម៉ាក់ខ្ញុំក៏ចាមដែរម៉ាក់ខ្ញុំចាមប៉ាខ្ញុំខ្មែរ ហ្នឹងហើយហ្នឹងហើយបងឥឡូវអញ្ចេះទៅសម្រាប់រឿងនេះបើសម្រាប់បងបងអត់មានបញ្ហាអីទេ បាទសម្រាប់ខ្ញុំអត់បញ្ហាទេបងខ្ញុំចាំយកស្រួលទេហើយខាងគាត់ហ្នឹងមកមានប៉ូលីសនាំមកទៀតទៅពេលប្រាប់ប៉ូលីសថាតែកូនខ្ញុំយកកូនគាត់អាយុ14ឆ្នាំកុហកប៉ូលីសប៉ូលីសគេថាឲ្យតើគេធ្វើក្រដាសស្នាមអីឥឡូវគេគុលអីឲ្យឲ្យឲ្យគាត់វិញឲ្យកូនចៅឲ្យបើកឡើងកូនវាមកទៀតឥឡូវឲ្យពួកខ្ញុំធ្វើម៉េចឥឡូវ អឺសំខាន់កូនវាស្រឡាញ់គ្នាដឹងធ្វើម៉េច បាទ សំខាន់យើងយើងវាចេះតែនេះហើយតែគាត់ថាតែគ្នាគ្នាវាស្រឡាញ់គ្នាណោះដឹងធ្វើម៉េច ហ្នឹងហើយបង អឺអញ្ចឹងបានន័យថាបងក៏ធ្លាប់តែនិយាយជាមួយគាត់ឆ្អែតហើយដែរមែនទេ ថ្ងៃហ្នឹងក៏និយាយដែរបងថាបងអើយខ្ញុំវកុំវដែរសឹងតែលើកដៃសាពះបើគ្នាអញ្ចឹងហើយបងឯងធ្វើបាបគ្នាអីទៀតបងឯងស្អប់គ្រួសារខ្ញុំកន្លែងណាឬក៏មិនបងប្រាប់មកចង់បានអីបើគ្នាវាជ្រុលអញ្ចឹងហើយយើងរៀបឲ្យគ្នាទៅព្យាយាមថាកូនគាត់នៅក្មេងនៅក្មេង ជិះថាធ្លាប់ រៀន ជាប់ពាក្យ ទៅណា10ឆ្នាំនៅក្មេងមិនបើក្មេងវាមកតាមគ្នាទៅនៅក្មេងទៀត អឺចុះចុះថាធ្លាប់ភ្ជាប់ពាក្យធ្លាប់អីហ្នឹងមានមែនមែនបង តើបងជាប់ពេកហើយហើយតែនាំប៉ូលីសមកមកយកនិយាយរួមទៅប៉ូលីសហ្នឹងមកមកចាប់កូនប្រុសខ្ញុំមកក៏ប៉ុន្តែទោះហេតុអត់ដឹងរឿងគេស្ដីឲ្យវិញ អឺហ្នឹងហើយ គេ អញ្ចឹងអញ្ចឹងបានន័យថាសម្រាប់រឿងអើហ្នឹងដូចបងបងក្នុងនាមជាឪពុកក៏ធ្លាប់តែសួរនាំដែរតែមិនមែនមិនធ្លាប់ទេមែនទេម្ដងជាពីរដងបីដងអីចឹងទៅ មានវីដេអូយើងមានខាងខ្ញុំចង់ចេញខ្លាចជាមានបញ្ហាខ្ញុំខាងសង្កាត់ក្មួយគាត់ដោះស្រាយឲ្យហ៎បង បាទបាទបាទ បាទខាងសង្កាត់មួយខ្ញុំជឿ តែខ្ញុំឆ្ងល់អញ្ចេះបងព្រោះមិញខ្ញុំស្ដាប់តែពីអាអូនទាំងពីរអញ្ចេះព្រោះធម្មតាតែធ្លាប់ភ្ជាប់ពាក្យឲ្យបានន័យថាគាត់ពេញចិត្តតែមែនអត់ ហ្នឹងហើយខ្ញុំខ្ញុំឆ្ងល់ដែរហេតុផលអីគាត់មកបែកកូនទៀតបើដល់ថ្ងៃគ្នា ចុះបងបងសួរគាត់មើលដោយសារអីបងមើលអ្នកអីដោយសារអីបានអ្នកអ្នក សុកសុកចង់ ភ្ជាប់ពាក្យឲ្យគាត់ហើយស្រាប់តែចង់មកផ្ដាច់ពាក្យវិញដោយសារអីដោយសាររឿងអី ខ្ញុំក៏អត់ដឹងដែរសារដែរក៏តែច្បាប់អ៊ីស្លាមឮគេថា3ខែប្រហែលថ្ងៃទេវាសួរវា3ខែ10ថ្ងៃការឲ្យគ្នាមែនអត់នេះអត់ដល់ថ្ងៃគ្នាការឲ្យការឲ្យផងហ្នឹង តែបងមានដែរសួរគាត់ដែរថាដោយសារអីមូលហេតុអីព្រោះបើពួកខ្ញុំនៅឆ្ងាយខ្ញុំគាត់ថាខ្ញុំឆ្ងល់ណាព្រោះសំខាន់គេកូនស្រីបងឯងបើយើងគិតមួយទៀតគេកូនស្រីហើយណាមួយចង់ឲ្យបងចេះគាត់អត់ពេញចិត្តនឹងដោយសារអីគីឡូយើងធ្វើអីខុសឆ្គងអីចំពោះគាត់អីទៀតដឹងអី អត់ដែរទេបងព្រោះខ្ញុំអត់ដែរខុសឆ្គងអីទេនិយាយរួមទៅខ្ញុំមិនសូវដឹងសាច់រឿងកូនចៅទេខ្ញុំនៅពេញនេះកូនវានៅស្រុកវានៅរៀនខ្ញុំខាងគឺជាដឹងអីខ្ញុំចេះដឹងដែរព្រោះខ្ញុំអត់បានរៀនខាងអ៊ីស្លាមច្រើនណាបងរៀនតែខ្មែរ បាទបាទបាទអញ្ចឹងសរុបមកវិញបើតែធ្លាប់ជួបចរចាគ្នាដែរតែគាត់ថាម្ដាយខាងស្រីឪពុកខាងស្រីនេះក៏អត់យល់ស្របណា ហ្នឹងហើយហើយបើអត់យល់ស្របជាប់ពាក្យគ្នាស្អី បាទហើយចុះបើសិនសម្រាប់បងបើសិនជាក្នុងបែបហ្នឹងតទៅមុខទៀតបងគិតមិន ខ្ញុំអត់ដឹងធ្វើម៉េចទេខ្ញុំនិយាយរួមតាមតាំងពីក្រោយបើគេឲ្យក៏ឲ្យទៅបើអត់ទេធ្វើម៉េចអាហ្នឹងខ្ញុំនឹងធ្វើម៉េចទេហើយតែបើកូនគាត់មករកកូនខ្ញុំរហូតឲ្យខ្ញុំធ្វើម៉េចវិញឥឡូវខ្ញុំថាគាត់ទៅជេរទៅដំទៅធាក់ទៅឲ្យចូលផ្ទះមិនកើតបើឃើញកូននឹងអង្គុយសកុក5ថ្ងៃ5ភ្លៀងហើយខ្ញុំដាច់ចិត្តមែន អញ្ចឹងបានន័យថាអូនអូនស្រីគាត់មករហូតពេលដែលរួចចឹងទៅក៏មកវិញចឹងទៅណាទៅវិញហើយក៏មកវិញចឹងទៅ ហើយវាសិតឮតែកូនឮតែប្រាប់ថាទៅដល់ផ្ទះសបិតចាក់សោយាមវិញចុះមើលខ្លាំងជាងរឿងទំទៀងទៀតហ៎បង បងហើយបងហើយឥឡូវមានមានតែធ្វើម៉េចចាក្នុងនាមបងជាឪពុក ចាំតាមទៅពីក្រោយខ្ញុំមិនដែរទៅអីអាក្រក់ទេខ្ញុំអត់អាក្រក់ទេខ្ញុំក្រតែក្រតែខ្លួនតែចិត្តអត់ក្រទេ បាទបាទបងបាទ មានបានឲ្យ បើចាពេលភ្ជាប់ពាក្យអីយើងឲ្យថ្លៃបណ្ណាការគេអីម៉ានអីម៉ានមានទេមានផ្គប់មានអីព្រោះធម្មតាការភ្ជាប់ពាក្យ គេសិត ភ្ជាប់អីនេះគេមានជាចំនួនគេមានអីបណ្ណាការអីភ្ជាប់ពាក្យអី1 2 3អញ្ចឹងណា ខ្ញុំអ៊ីស្លាមការការហាមជាប់ពាក្យហ្នឹងខាងកាលហ្នឹងខ្ញុំអត់បានទៅទេបើម៉ាក់ម៉ាក់ម៉ែខ្ញុំគាត់នៅស្រុកគាត់ជាប់យុបចាស់ទុំចាស់អីដឹងលឺចឹងណា ហើយភ្ជាប់ពាក្យឲ្យប៉ុន្មានថ្ងៃបានម្ដាយខាងស្រីគេឲ្យផ្ដាច់ពាក្យវិញហ៎ អត់តនេះណាមានតផ្ដាច់ណាគាត់ចេះតែនិយាយទៅប្រាប់លីថាផ្ដាច់ហើយក៏ពិតមានណាស្រុកភូមិមិនបានដឹងលឺផង ហើយចាអូនប្រាប់ថាបានទៅផ្ដាច់ពាក្យផ្ដាច់អីហើយណាវិញហ៎ ខាងខាងវាមានតផ្ដាច់ខាងខាងខាងកូនខ្ញុំមានតទៅណាលុះតាតែយើងសម័យខ្លួនយើងទៅមែនអត់បង អឺ ចឹងលឺអីផងចឹងផ្ដាច់លើគាត់ជាប់លើគាត់ដែរចឹង ហ្នឹងហើយឥឡូវធ្វើម៉េចឥឡូវសម្រាប់បងបងមានតែទៅតាមក្រោយទេតែបើសម្រាប់បងបើឲ្យខាំងឃាកូនក៏អត់ទេមែនទេ បាទបងបាទខ្ញុំមានហាមឃាត់កូនអីទាំងអស់ តែបើតាមអីដែលបងមើលឃើញបើសិនជាបងដែលធ្លាប់ជួបគាត់ដោយសារមូលហេតុអីដែលបងគិតថាដែលជំរុញឲ្យគាត់ដែលធ្លាប់ភ្ជាប់ពាក្យឲ្យក្មួយហើយបែរជាផ្ដាច់ពាក្យឲ្យគាត់ទាំងពីរវិញដោយសារអីកត្តាជីវភាពគ្រួសារដែលគាត់មើលទៅយើងវាទៀបជាងគេពេកឬក៏ដោយសារតែរឿងប្រកាន់ដែលបងមានគ្រួសារក្រោយហើយក៏កូននៅជាមួយយាយនៅជាមួយអីមើលទៅវាទៅសัตว์អណ្ដែតអីមិនមិនចឹងណាអាហ្នឹងវាអាចជាន័យអញ្ចឹងហ៎បងមើលទៅ ខ្ញុំគិតថាប្រាប់ខ្ញុំថាបាទគឺគិតតែយើងក្រកូនអើយឲ្យគេទៅវិញទៅ បើចាបើគេគិតថាក្រក៏គេមិនភ្ជាប់ពាក្យឲ្យដែរវាតើតែមានហេតុផលអីផ្សេង ហ្នឹងហើយ ហើយមួយទៀតចង់និយាយថាភ្ជាប់ពាក្យបានរយៈពេលប្រហែលបានបងអូនស្រីហ្នឹងក៏រត់មកនៅមួយខាង បាទ ហើយឲ្យឲ្យគេទៅធ្វើមិនថ្ងៃនេះថ្ងៃថ្ងៃមុនយើងធ្វើกระดาษស្នាមឥឡូវខ្ញុំគល់ហើយចាំខ្ញុំផ្ញើវីដេអូខ្ញុំថតឲ្យខ្ញុំផ្ញើវីដេអូឲ្យបងឯងមើលបានកំសត់ខ្ញុំនិយាយរួមតែអីអូដើមកសក់ទឹកភ្នែកគ្រប់គ្នាហ្នឹង បាទបាទបងបានហ្នឹងហើយឥឡូវបងក៏ទទួលបានប៉ុណ្ណឹងរឿងហ្នឹងហើយបើសម្រាប់បងដូចដូចអានេះគ្រាន់តែឲ្យបងជួយសាក់សីដឹងឮទៅចោះណា សម្រាប់ខ្ញុំសម្រាប់តែពីក្រោយទេខ្ញុំអត់ទីហូកន្លែងត្រូវទេពួកកូនខ្ញុំកូនប្រុសចឹងណាខ្ញុំអត់នេះ បាទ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 ថាយើងអត់ទៅប្របាច់ប្របាក់ទេបើជ្រុលតែគ្នាវាស្រឡាញ់ចឹងហើយណា បាទ អរគុណឥឡូវអញ្ចឹងតែយើងយើងសុំប៉ុណ្្នឹងចោះបងរាវីណាជាមួយយើងសុំសុំបាទពេលតាក់ទងទៅខាងម្ដាយរបស់ក្មួយតិច ចាអញ្ចឹង បើមានពេលយើង បងបើសិនថាហេតុផលដោយសារតែយើងក្រព្រោះបើសិនជាគាត់យល់ថាហេតុផលក្រគាត់អាចភ្ជាប់ពីឲ្យកូនគាត់តាំងពីដំបូងឯងខ្ញុំជឿថាវាប្រកាសជាមានរឿងអីផ្សេងពីលើនឹងទៀតដែលគាត់អត់ព្រមបញ្ជាក់ប្រាប់យើងព្រោះធម្មតាដូចបើក្នុងនាមម៉ែជាឪពុកម្ដាយបើសិនជាម៉ែមិនពេញចិត្តតាំងពីដំបូងគាត់ហេតុអីត្រូវព្រមមកភ្ជាប់ពី អាហ្នឹងដែរដែរឆ្ងល់តាំងពីដំបូង តែយើងវា OK ដែរតែហេតុផលអីមិនសុកសុកគាត់ផ្ដាច់ពាក្យមកវិញហើយនឹងមួយទៀតពេលដែលភ្ជាប់ពាក្យហើយរយៈពេលប៉ុន្មានខែដែលឯងឡើងមកនៅមួយខាងប្រុស ចាខាង ម៉ានម៉ានម៉ានខែអូនមើល តែលើកដំបូងគាត់ភ្ជាប់ពាក្យហ្នឹងព្រោះអីមីអូនហ្នឹងមករកខ្ញុំមកសាលើកទី1ហើយគាត់វាថាមីអូនរត់តាមខ្ញុំអញ្ចឹងគាត់ទៅវាថាភ្ជាប់ពាក្យឲ្យមកទៅកុំឲ្យមានខ្មាស់គេខ្មាស់អីចឹង អូ ណា OK OK ហ្នឹងហើយ គាត់វិញអញ្ចឹងណាតែ តែតែការហ្នឹងធំដុំអត់ធ្វើធំដុំអត់ភ្ជាប់ពាក្យកាលហ្នឹង ជាងធំដុំដែរបង មានចាស់ទុំមានអីសងខាងអញ្ចឹងទៅ ចាស់ទុំសងខាងមកមេភូមិដីដឹងឮ ហើយម្លងប៉ុន្មានថ្ងៃដែលដែលម្ដាយខាងអូនស្រីគាត់សុំឲ្យផ្ដាច់ការតាក់ទងគ្នាវិញ អើពេលម្លងពេលហ្នឹងគេនិយាយថាព្រោះអីយើងរត់តាមគ្នាអញ្ចឹងគេមានថាតាមសាសនាគេហៅថា3ខែ10ថ្ងៃគាត់ការឲ្យព្រោះយើងមកតាមគ្នាអញ្ចឹងតាមសាសនា ហ្នឹង ហើយក៏ ហើយ ពេលដល់ខែអញ្ចឹងគាត់អត់ថាអត់ការហើយប្រហែលជាងម្លងពេល3ខែ10ថ្ងៃហ្នឹងបានតែជាមួយ10 20ថ្ងៃហើយក៏មានបងគាត់ទេមកផ្ដាច់ពាក្យ តែមកឯងហ្នឹង បាទទេមកឆាតមកខ្ញុំប្រាប់ផ្ដាច់ពាក្យថាម៉ែអូនថាអត់អីទេអត់អីទេអញ្ចឹងណា បាទបាទបាទ រួចទៅពេលខ្ញុំសួរម៉ែអូនម៉ែអូនថាអត់ដឹងអីទេគាត់ទៅធ្វើចេញមកតាពូសម័យខ្លួនអត់ដឹងអី ហ្នឹងហើយ បាទ យល់ហើយយល់ហើយចឹងហើយចែវាអាចក្នុងករណីដែលថាដោយសារពីរអ្នកគាត់គាត់នេះតាមគ្នាហើយអញ្ចឹងខាងខាងម្ដាយនេះจะប្រលួងឲ្យកូនស្រីទៅផ្ទះសិនអញ្ចឹងណាទៅ ហ្នឹង ជាប់ ហើយ ពីជាប់អីចឹងទៅដល់បានមួយរយៈទៅបានធ្វើឲ្យទេមកប្រាប់ថាផ្ដាច់វិញ បាទ ហ្នឹងហើយ ដំបូងខ្ញុំស្មានតែថាគាត់អត់ទាន់ បាទ ទេ អញ្ចឹងបានន័យថាដឹងដឹងរឿងរឿង ចា ហ្នឹងគឺវាអាចថាពេលខ្លះគាត់ទៅប្រលួងចង់ឲ្យទៅវិញសិនណា ហ្នឹងហើយ ហ្នឹងហើយហើយដល់ពេល តែម្ដាយខាងខាងណាអត់មានធ្វើបាបធ្វើអីណាឯពេលទៅវិញហ្នឹងមិនទៅ ធ្វើបាបមិនមើលកុំកុំកុហកក្មួយណាកុំកុហក វាយខឹងយើងអីចឹងយើងបាក់មុខបាក់អីអីចឹងណា ចា ហ្នឹង ទៅបើគ្នាស្រឡាញ់មកចេះនិយាយចឹង ហេអាមិន មនុស្សទៅស្រឡាញ់ឈ្មោះឈ្មោះ អូននឹងឈ្មោះឈ្មោះណាបាទ ចាថាពុះពៀដើម្បីគ្នាបងខ្ញុំក៏យល់ដែរអារម្មណ៍ស្រឡាញ់ខ្ញុំធ្លាប់ស្រឡាញ់តា អញ្ចឹងបានថា ចា ចេញមកលួចលួចរត់មកឬក៏ប្រាប់គាត់ដែរ មីអូនម៉ែម៉ែហាមប៉ុណ្ណឹងនៅរត់បានទេជឿមក OK ឥឡូវចាំឲ្យលេខម្ដាយបងម្ដងមកចាំមើលបងតាក់ទងទៅខាងម្ដាយតិចមើលដើម្បី ហ្នឹងនោះលេខ តាក់ទង ម៉ាក់ឲ្យ សួរនាំណា ម៉ាក់ណិតអាលេខ ម្ដាយទៀតមិនដឹងចាំមើលសួរសួរគាត់តិចសិនមើលអូន ចា អាច on air បានទេបើគាត់អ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 ាច on air បានក៏សុំគាត់ខាងក្រៅទៅណា ព្រោះចង់និយាយថាក្នុងករណីនេះទោះបីជាម្ដាយខាង បាទបាទ ស្រីបែកមិនទៀតក៏នៅតែបង្កើត អឺវាមិនដឹងថាប្របែកមិនទៀតអត់លុតបាត់ហើយនឹងបងប្អូនអ៊ំពូមីងអើយណាអធិស្ឋានផងព្រោះដែលសំខាន់បំផុតហ្នឹងគឺយើងគ្រាន់តែចង់ដឹងទេឬក៏បើគាត់អត់ចង់ផ្សាយសម្លេងក៏អត់បញ្ហាគ្រាន់តែសុំជាគំនិតក្នុងនាមជាម្ដាយជាឪពុកដែលជាអាណាព្យាបាលរបស់ក្មេងអញ្ចឹងណា ចា ព្រោះយើងក៏ឃើញមួយទៀតគាត់ថាអឺបើគ្នាជ្រុលអញ្ចឹងហើយទៅប្របែកមិនអាគីឡូ ហើយណាមួយខ្ញុំយកអារម្មណ៍ជាម្ដាយប បាទ ងជួន ហ្នឹងហើយ កាលគាត់ចង់ឲ្យកូនស្រីខ្លួនឯងវាខ្ពស់ បាទ មុខខ្ពស់មាត់មិនចង់ឲ្យកូនខ្លួនឯងប្របែក ហ្នឹងហើយ ព្រោះធម្មតាចិត្តជាម្ដាយ ហឹម បង្កើតកូនស្រីមកគ្មានចង់បានអីក្រៅពីចង់ឃើញកូនមានក្តីសុខ បាទបាទ រៀបការជាមួយមនុស្សដែលរបៀប ខ្លួន ថាអឺ ឯងស្រ អាចមើល ឡាញ់ ថែកូន មាន ស្រីគាត់ មាត់អីចឹង បានអី ណា ចឹងណា អាហ្នឹងអញ្ចឹងណា ហ្នឹងហើយម្ដាយទូទៅគាត់ បាទ តែតែចង់បានបែបអញ្ចឹង ដែលតែគិតណាអាក្រក់ចំពោះកូនណាឥឡូវប្រិមិត្តសុំសុំបន្តិចមកបងប្អូនអើយណាសុំសុំបន្តិចមកក៏លោកពួកខ្ញុំនិយាយទៅវា ថា លើសលួសអីខុសឆ្គងកន្លែងណា ហ្នឹង ហ្នឹងហើយ កូនយ៉ាងម៉េចយើង បាទ យកអារម្មណ៍ជាម្ដាយ ឥឡូវសុំសុំយោបល់បន្តិចមកព្រោះក្មួយទាំងពីរពងតែស្ដាប់ណាអញ្ចឹងឲ្យជាយោបល់ជាគំនិតឲ្យក្មួយម្នាក់បន្តិចម្នាក់បន្តិចមក បងអូនស្រីគាត់នៅក្មេង ក្មេង ខាងប្រុសក៏ក្មេង 17 ដល់ពេលអញ្ចឹងអារម្មណ៍បើឧទាហរណ៍ថាក្នុងករណី ហឹម គីឡូជាសាច់ញាតិណាអានេះយើងយកអារម្មណ៍ជាសាច់ញាតិវិញយើងក៏យល់ បាទបាទ ថាអូវាខ្លាចតែបានតែមួយឆាវណា ហ្នឹង ព្រោះយ ហើយ ល់ថាវាក្មេងៗហើយមិនដឹងថាតើពេលដែលគាត់រស់នៅមួយគ្នាគាត់រៀបការមួយគ្នាគាត់បានអីចិញ្ចឹមជីវិតបើខាងប្រុស បាទបាទ អូនប្រុសហ្នឹង ហ្នឹងហើយ ក៏ក្មេងខាងស្រីក៏ក្មេង ក្មេង អញ្ចឹងណា ដល់ពេលអញ្ចឹងគាត់បារម្ភខ្លាច បាទនេះ ទៅមុខ បើ ទៀតមាន យើងធៀប បញ្ហា ជាទឹកទឹកចិត្តខាង ហឹម សាច់ញាតិខាងស្រីខ្លួនក៏ខ្ញុំមិនបើបើសិនជាគីឡូវិញខ្ញុំយល់ថាខ្ញុំអត់អត់អត់បែកហ្មងទេតែខ្ញុំមានលក្ខខណ្ឌ លក្ខ ទៀថា ខណ្ឌវិញ ឲ្យលក្ខខណ្ឌរយៈពេលប្រហែលឆ្នាំមួយឆ្នាំពីរឆ្នាំទៅមុខទៀតតែខាងប្រុសហ្នឹងគាត់ពិតជាស្ម័គ្រស្មោះជាមួយកូនយើងអត់គាត់ប្រឹងធ្វើការអន្សំលុយអន្សំកាក់អីបានប្រហែលអីប្រហែលដើម្បីជាលទ្ធផលចេញឲ្យយើងជាម្ដាយហ្នឹងយើងមើល បាទបាទ ឃើញដែរ ហ្នឹងហើយ ព្រោះបើក្នុងអំឡុងពេលឥឡូវនិយាយថាស្រឡាញ់ស្រឡាញ់យើងមិនជឿបងប្អូនធម្មតាមនុស្សកំពុងពេញឆ្ងាញ់ស្រឡាញ់ល្អឃើញមិនក៏ថាមិនក៏វា OK ដែរហើយយើងខាងស្រីយើងក៏ត្រូវនេះដែរយើងឲ្យចាំរៀងចាស់ទុំជាងនឹងតិចសិនទៅមួយឆ្នាំពីរឆ្នាំទៀតយើងអាចរៀងចាស់ចិត្តចាស់កំណត់ជាងហ្នឹងម្ដាយយើងក៏គាត់រៀងថាធូរចិត្តជាងហ្នឹងហើយហើយបើគាត់ឃើញថាខាងប្រុសគេពិតជាខំប្រឹងប្រែងដើម្បីកូនស្រីបើគាត់មែនខ្ញុំជឿថាទោះគាត់បែកមិនក៏បែកមិនឈ្នះដែរគាត់ក៏មានភាពអាចិត្តទន់នៅក្នុងខ្លួនដែរ ហ្នឹងហ្នឹងហើយអាហ្នឹងវាបែបហ្នឹងប្រិមិត្តដែរតែយ៉ាងណាចាំមើលមើលព្រោះបងស្រីគាត់ប្រហែលជាសុំអត់ចូល on air ទេ ហ្នឹងហើយតែបើ យើងយក ថា សំឡេងគាត់ អឺដល់10ឆ្នាំទៀតអាហ្នឹងវាមិនកើតទេវាយូរពេកហើយចា វាវាធម្មតាអឺអាហ្នឹងបើយើងយល់មួយយ៉ាងយើងក៏គិតថាអញ្ចេះប្រិមិត្តស្ដាប់បើយើងចង់និយាយថាអឺបើដូចអានេះនិយាយតាមត្រង់ដូចនរងជាឪពុកគេ នរងជាអាណាព្យាបាលគេក៏វាមានអារម្មណ៍មួយគិតអញ្ចឹងដែរ ត្រូវ តែយើងចង់ឲ្យគាត់រកចំណុចកណ្ដាលមួយដើម្បីកុំឲ្យពួកគាត់វាវាដាក់សម្ពាធលើខ្លួនឯងពេកណា វាខ្មាស់គេដែរបងវាប្រទីបតុងបលិសអីចុះមកដឹងលឺអីវាដូចជាមើលដែរ បាទអញ្ចឹងបានថាហ្នឹងប្រិមត្តឥឡូវជួយជួយជាយោបល់ជាគំនិតម្នាក់បន្តិចមកណាបាទកុំឲ្យនរងហើយនឹងគីលូនេះនិយាយតែម្នាក់ឯងកុំឲ្យថាយើងនិយាយទៅវាក្មេងៗវាអត់សូវដឹងជ្រៅអីធូអីចឹងណាព្រោះធម្មតាដូចពួកខ្ញុំនេះខ្ញុំគិតថាខ្ញុំក៏អត់បន្ទោសអាណាព្យាបាលក៏អត់បន្ទោសឪពុកម្ដាយហើយក៏អត់បន្ទោសក្មួយទាំងពីរដែរធ្វើម៉េចបើក្តីស្រឡាញ់គ្នាវាអញ្ចឹងហើយណាតែយើងចង់រកដំណោះស្រាយណារួមមួយដែលធ្វើឲ្យអាច វាស្រួលចិត្តទាំងសង ស្រួលចិត្តទាំងសងខាងកុំឲ្យដាក់សម្ពាធដាក់សម្ពាធស្រាប់តែគ្នាចង់បញ្ចប់គ្នាទៅលោតទឹកលោតអីទៅមិនទៅហើយក្នុងនាមជាឪពុកម្ដាយមិនមានវិបដិសេរីទាំងដែលយើងពេលខ្លះយើងបារម្ភពីកូនសោះហើយមែនទេគីលូ គាត់តែចង់ឲ្យគាត់ចង់ឲ្យគាត់មានអនាគតល្អ ហ្នឹងហើយបាទអញ្ចឹងបានថានេះនេះជាជាអ្វីដែលចង់ឲ្យប្រិមត្តជួយម្នាក់បន្តិចមកបាទកុំបងប្អូនស្ដាប់ហើយក៏ចោលអញ្ចឹងបងប្អូនណាចង់ឲ្យចូលរួមជាម្នាក់បន្តិចម្នាក់បន្តិចមកព្រោះអាចថាពេលនេះក្មួយគាត់ត្រូវការជាកម្លាំងចិត្តឲ្យគាត់បន្តដំណើរទៅមុខទៀតណាបាទហ្នឹងហើយព្រោះឥឡូវបងគាត់សុំអត់ផ្សាយសំឡេងទេតែគាត់សុំនិយាយខាងក្រៅហើយចាំឲ្យមនិតគាត់សម្រាយខាងក្រៅមកវិញមកណារឿងហ្នឹងវាបែបម៉េចឬក៏ចាំវគ្គក្រោយហ្មងទៅអូនអីនេះបញ្ចប់ហើយនេះនេះពីខាងហ្នឹងហើយតែឥឡូវដាក់បញ្ចប់ហ្មងមនិតអូនមកតាមិនទៅមើលហ្នឹងហើយសុំបញ្ចប់បន្តិចព្រោះមិញគឺបានតាក់តងទៅកាន់អ្នកមីងគាត់ត្រូវជាម្ដាយតែដោយសារគាត់អត់សូវចេះខ្មែរបង ម្ដាយឬក៏ម្ដាយមីង ម្ដាយម្ដាយបកើត ម្ដាយបកើតបងហ៎ ចាហ្នឹងហើយអញ្ចឹងក៏យើងបាននិយាយជាមួយនឹងបងថាបងថ្លៃមិញបងស្រីហើយមនិតក៏បានសួរនាំរឿងរ៉ាវហ្នឹងអញ្ចឹងណាគាត់ថាគាត់ស្គាល់គាត់ដឹងគាត់ឮរឿងហ្នឹងហើយរឿងភ្ជាប់ពាក្យភ្ជាប់អីហ្នឹងគាត់ថាពិតជាបានភ្ជាប់មែនតែគាត់ចង់និយាយថាអញ្ចឹងសរុបជារួមឲ្យខ្លីមកគាត់ថាគាត់អត់ដែលបានប្រើពាក្យអំបែកទេហើយគាត់ថាឲ្យ ABC ឬប្រិមិត្ត ABC ស្ដាប់ហើយមើលហើយជួយគិតផងព្រោះក្មេងៗណាស់គាត់ថានៅក្មេងអញ្ចឹងណា តែយើងទទួលស្គាល់ក្មេងមែន ហើយគាត់ថាអញ្ចេះដោយសារតែប្អូនរបស់គាត់ហ្នឹងគឺនៅរៀនអានេះតាមការអះអាងរបស់ខាងខាងគ្រួសារខាងស្រីគាត់ថាប្អូនគាត់ហ្នឹងនៅរៀនហើយខាងប្រុសមានការងារធ្វើអញ្ចឹងគាត់ថាឲ្យធ្វើការងាររលុយសំលុយសំកាក់សិនទៅហើយតែខាងនេះរៀនចាប់ខាងពេលណាហ្នឹងវាថាឲ្យវាសំភ្នែកគេមើលមកបន្តិចទៅ2ឆ្នាំ3ឆ្នាំក្រោយតាមស្ថានភាពជាក់ស្ដែងគឺគេមិនចូលតាណាទេយល់យល់ហើយគាត់ថាឲ្យតែតំណតំណងគ្នាស្រឡាញ់គ្នាល្អកលឿនអីស្រឡាញ់ទៅគឺគាត់ថាអត់មានយោតនាទេហើយអត់ដែលបាននិយាយពាក្យថាបំបែកទេតែគ្រាន់តែថាដែលរឿងថាសុកសុកផ្ដាច់ពាក្យហ្នឹងអាហ្នឹងគាត់ទទួលស្គាល់ហើយមិនថាចុះហេតុអីបានធ្វើអញ្ចឹងព្រោះគាត់ថាពេលហ្នឹងថាការថាអីឲ្យមែនតែគាត់ក៏បាននិយាយថាគាត់ចង់ឲ្យកូនស្រីរបស់គាត់ហ្នឹងរៀនចប់សិនហើយគាត់ថាបើសិនជាមីអូនរៀនចប់វានៅយូរពេកខ្លាចខាងប្រុសហ្នឹងគេពិបាកចាំអញ្ចឹងគាត់ថាពេលភ្ជាប់ពាក្យហ្នឹងយើងគ្រាន់តែដឹងឮត្រឹមចាស់ទុំទេមិនមិនគឺយើងផ្ដាច់សិនទៅតែបើថាបំបែកឲ្យតែមានណាគេគឺអត់មានទេចាហើយគាត់ថាខំប្រឹងធ្វើការទៅមួយទៀតខំប្រឹងរៀនទៅតាក់តងគ្នានិយាយយល់ចិត្តគ្នាទៅបែបបែបក្នុងន័យអញ្ចឹងណា យល់យល់ហើយ តែគាត់ថាដូចវាពិបាកមិនដឹងថាពួកគាត់ហ្នឹងវាផ្សំផ្គុំនិយាយត្រូវគ្នាបែបណាទេទៅប្អូនរបស់គាត់ហ្នឹងវាចេះតែមកអញ្ចឹងគាត់យល់ថាវាមានចំណៃខាងប្រុសអញ្ចឹងគាត់ថាក្នុងនាមគាត់ជាសាច់ញាតិខាងស្រីឲ្យគាត់ទុកចិត្តមិនបើមកបានតែ2ថ្ងៃចេះរត់មករកខាងនេះវិញរហូតវាអញ្ចឹង ហ្នឹងហើយ តសួរខាងប្អូនស្រី ចា សួរខាងប្អូនស្រីវិញ ហើយគាត់ថាឲ្យនឹងថឹងឲ្យមើលទៅវាសំភ្នែកសំអីគេអញ្ចឹងណាថាមួយតារៀនគឺប្រឹងរៀនទៅ អូ មួយទៀតធ្វើការអញ្ចឹងគាត់ថាខំប្រឹងធ្វើការរកលុយទៅគាត់អត់មានបំបែកយកទៅឲ្យខាងណាទេមិនដឹងជា3 4ដងហើយឡើយហ្នឹងហ៎ សំគុំគ្នាតាមនឹងទៅ គាត់ថា2ឆ្នាំឬ3ឆ្នាំទៀតឲ្យវាអាយុរៀងច្រើនគាត់ថាមើលទៅវារៀងសំភ្នែកបន្តិចអាហ្នឹងអាហ្នឹងតាមអីដែលគាត់បញ្ជាក់ហើយមនិតសួរថាចាប់បងច្បាស់អត់ថាបងពិតជាអត់បានបំបែកគាត់ថាបងខ្ញុំមិនដឹងថានិយាយមិនទៀតទេតែបើនិយាយពីបំបែកគឺអត់ដែរបានបំបែកទេគ្រាន់ថាបើធ្វើការធ្វើការរៀនរៀនទៅ ហ្នឹងហើយ ហើយគាត់ថាឲ្យយើងមើលជាក់ស្ដែងទៅថាក្មេងឬមិនក្មេង ក្មេងអត់ទេបងមើលក៏ក្មេង ចុះបងសួរណៃមួយមើលថាថៃបានឯងចិត្តតែរត់មករហូតចឹង ដាក់មីក្រូមកយកមីក្រូពីខាងអូនមកតាតាតាអូខេមកដាក់មីក្រូមកក្មួយមើលបន្ទាប់ពីបានស្ដាប់ម្ដាយហើយណា គាត់ថាគាត់ឲ្យស្រឡាញ់គាត់បែកគាត់ថាដាច់ខាតឲ្យស្រឡាញ់បាទខ្ញុំមក គឺគាត់ចេះថាដើម្បីឲ្យយើងប្រឹងឲ្យសិនអញ្ចឹងណាតែឥឡូវបងបងបងធ្វើសាក់សីឲ្យបានអត់ចាព្រោះមិញហ្នឹងគាត់តាក់ទងមកខាងបងនេះបងមាន record សំឡេងគាត់គាត់ប្រាប់ថាឥឡូវប្អូននៅដោយប្អូនសិនទៅហើយក្មួយប្រុសនេះនៅដល់ខាងប្រុសសិនទៅហើយប្រឹងរកលុយរកកាក់ធ្វើការងារសំលុយសំកាក់សិនមកហើយយើងនេះអារម្មណ៍ផ្ដោតទៅលើការខិតខំប្រឹងរៀនសូត្រតិចសិនមកបានអត់យើងយើងតាក់ទងគ្នាធម្មតាបានអត់ វាថាគាត់ផ្ដាច់អស់ ហ៎ ក៏បដាច់ទូរស័ព្ទអីអស់ហើយ ឥឡូវសាកសិនព្រោះឥឡូវគាត់តាក់ទងមក ABC អត់ស្អីពូព្រោះអីមិនដងហើយព្រោះអញគិតមើលមកមកមិនដង ឥឡូវកុំនិយាយអាពីមុនព្រោះឥឡូវហ្នឹងបងនិយាយ អត់ទេអត់ពីមុនទេពី3ថ្ងៃមុនមកតាមមកយក3ដងហើយ បងបងនិយាយប្រាប់ឥឡូវនេះឥឡូវស្ដាប់បងសិន បាទ ព្រោះឥឡូវគាត់តាក់ទងមកឥឡូវយល់អត់ឥឡូវយកឥឡូវសិនបើសិនជាក្នុងបន្ទាប់ពីឥឡូវហ្នឹងផ្សាយសម្លេងឲ្យគាត់និយាយខុសពីការពិត អឺ អនឯងតាក់ទងមកណាតាក់ទងមក ABC ពួកបងម្ដងទៀតមកថាឥឡូវហ្នឹងគឺគាត់ចាប់ផ្ដើមបែកបាក់ពួកខ្ញុំទៀតហើយ ឥឡូវខ្ញុំប្រាប់ពូតាមស្រុកថាគាត់ហៅប៉ូលីសមកធ្វើកដាធ្វើអីឆ្នាំថាខ្ញុំលេងដឹងលឺហើយម្ដងហើយម្ដងតែគាត់ បង ប្រឡា យល់ ស់ពី អា សម្ដែង ហ្នឹងពីមុនអាហ្នឹងពីមុនអាយើងនិយាយថាអាហ្នឹងពីមុនតែបងចង់និយាយពីឥឡូវនេះឥឡូវដែលគាត់បានផ្សាយសម្លេងមួយពួកបងមិញនេះឥឡូវយកពីឥឡូវហ្នឹងសិនបានអត់បើសិនជាគាត់អត់គោរពពាក្យសន្យាអានេះតាក់ទងមកបងម្ដងទៀត អត់បានទេបងអ្វីគាត់ធ្វើច្រើនដងពេក បើអត់បានអានេះផងធ្វើម៉េចឥឡូវ ដល់ណៃចង់បាន ឥឡូវអានេះចង់បានបែបម៉េចវិញ ប្រាប់មក សូមលើក បង ឲ្យគាត់រៀបការវិញខ្ញុំតាមគាត់ ឲ្យរៀបការម៉េចឥឡូវហ្នឹងយើងមានលទ្ធភាពក្នុងការបង្កើតគ្រួសារបាននៅ មានទេពូមាន ហឹមសំអាងលើអីដែលយើងគិតថាមាន អឺរាល់ថ្ងៃខ្ញុំធ្វើការរាល់ថ្ងៃព្រោះអី ធ្វើការតែសមត្ថភាពបង្កើតគ្រួសារអូនមិនក៏ហៅថាគ្រួសារវានៅក្មេងយើងវានៅក្មេង បាទ អញ្ចឹងបានបងថាបងគ្រាន់តែជាយោបល់ទេបងគិតថានៅក្មេងយើងអត់ទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការបង្កើតគ្រួសារបានពេញលេញទេបើតាមគំនិតបងប្រាប់គិតថាធ្វើប្រឹងធ្វើការអន្សំលុយអន្សំកាក់សិនទៅហើយខាងស្រីនេះប្រឹងរៀនក៏ប្រឹងទៅថ្ងៃណាមួយយើងអន្សំលុយអន្សំកាក់បានគិតថាជាដុំកភួនឬក៏បង្កើតមុខរបរមួយខ្លួនឯងក៏ចាប់ផ្ដើមសាងអនាគតជាមួយគ្នាសិនទៅ បាទ ព្រោះបើនៅក្នុងកំឡុងពេលនេះវាអត់ទាន់យឺតពេកទេអូនបើគេថាផ្ដល់ឱកាសឲ្យមិន អឺ ចឹង ព្រោះអីពូនិយាយចេញមកពីមុនខាងគេធ្លាប់និយាយអញ្ចឹងដែរតែអឺវាថាយូរយូរទៅគេនិយាយផ្សេងអញ្ចឹងខាង តែ ស្រី សំខាន់ឥឡូវនៅ ABC មែនអត់ ស្រីនោះគាត់នៅតែស្រឡាញ់ អូខេ អត់ទេគាត់នៅតែស្រឡាញ់តែមកអីគាត់ចេះតែនិយាយថាអត់ឲ្យស្រឡាញ់អត់អីអីចេះចោះទៅខាងស្រីចេះ អាហ្នឹងអាអូនស្ដាប់ស្ដាប់បងណាអាអូនឯងពេលខ្លះអាចវាវា យើងច្រឡោតដាក់ ច្រឡោតដាក់គាត់ដែរពេលខ្លះអាហ្នឹងវាអាច ធ្វើឲ្យគេអត់សូវទុកចិត្តយើងដែរព្រោះបងបងក៏យល់ពីអា បាទឯង រូ តំបាន បភាពបែបហ្នឹង ពីរថ្ងៃរត់តាមគ្នាពីរថ្ងៃរត់តាមគ្នាអូនណា ឥឡូវយកអញ្ចឹងរូបភាពដែលគាត់ទេមកសិនសិនបានអត់ហើយបន្ទាប់មកទៀតបើសិនជាគាត់អត់ព្រមចាំបងអូនតាក់ទងមកបន្ថែមមក អាហ្នឹងចាំ ABC អាហ្នឹងចាំ ABC ចាំជួយសម្របសម្រួលបន្ថែមព្រោះឥឡូវបងគាត់តាក់ទងមកមិញគាត់ប្រាប់ថាធ្វើការធ្វើងារសិនទៅរកលុយរកកាក់សិនទៅគាត់អត់ប្របែកប្របាក់អីទេតាក់ទងគ្នាក៏តាក់ទងគ្នាទៅណាខាងស្រីប្រឹងរៀនទៅខាងប្រុសធ្វើការធ្វើងារសំលុយសំកាក់មកហើយមានមុខរបរមួយឲ្យជាប់ខ្លួនណាព្រោះឥឡូវហ្នឹងបើយើងមើលទៅវាវាវានៅតែតោនៅឆ្ងាយណាវាក្មេងអត់ទេក្មេងបងមើលទៅក៏វាមានអារម្មណ៍ថាក្មេងដែរ ចា អានេះសម្រាប់បងបងមើល ដោះស្រាយឥឡូវយើងរកដំណោះស្រាយចំណុចកណ្ដាលឲ្យ បាទ ហើយ តែបើបងអូនគិតថាស្ដាប់បងក៏យកទៅពិចារណាទៅ តែបើអូន តែបើថាអូនមិនទេអាហ្នឹងក៏ធ្វើម៉េចក៏បងក៏អត់មានសិទ្ធិបង្ខំបងអូនទាំងពីរដែរ ចា តែគ្រាន់តែក្នុងនាមបងជាចាស់ជាទុំម្នាក់បងគិតថាអឺអានេះសម្រាប់បងឯណាអឺតែឥឡូវគិតម៉េចបងអូនស្រី អូនណាចាមិនទៅ គិតម៉េចណា គិតមិនអី បងបងក៏សម្រាប់តាមបងអូនទេតែគ្រាន់តែនេះកំណត់ទេណាកំណត់ពួកបងឯងមិនមែនថាទម្លាក់ទៅបងអូនត្រូវតែធ្វើតាមបងឯងយល់ទេ ចា ព្រោះសិទ្ធិសម្រេចលើបងអូនទាំងពីរឯងតែគ្រាន់តែនេះជាកំណត់ដែលបងផ្ដល់ឲ្យតែបងអូនគិតថាអេអត់ត្រូវទេបងអញ្ចឹងអូនគិតថាអីដែលបងអូនគិតថាត្រូវបងអូនដើរលើផ្លូវបងអូនទៅ ចា យល់ទេណា ចា អញ្ចឹងបងជួយបានប៉ុណ្្នឹងណា ចា អូខេតាឥឡូវសុំម៉ោងក្រោយប្រិមត្តទៅគីឡូតាមកខ្លីៗមកអូនណា អរគុណយើងសុំ ខាងណាខាងណីតាអត់អីយើង ខ្លីអត់បានទៀតទេសម្រាប់ឯង53 គេតា sponsor